បាទនេះគឺវគ្គទី2បន្តពីគណៈបកទាំង19បើគណៈបកណាមួយដែលមានសមត្ថភាពជាប់ឆ្នោតលោកបងតោចំពោះនេះក៏បានបញ្ចូលប្រាប់បងប្អូនហើយគឺមិនអាចដឹកនាំប្រទេសបានទេណាហើយដូច្នេះគឺអ្នកដែលទៅបោះឆ្នោតនៅ19គណៈបកនោះគឺតែគាត់តែជាគម្រប់កិច្ចឬទុកជាងក្រែបាទឥឡូវខ្ញុំចូលមកសំណួរទី3ទីគណៈបក1នៅក្នុង19ដែរគឺគណៈបកសញ្ជាតិកម្ពុជាបាទគណៈបកសញ្ជាតិកម្ពុជានោះគឺមានប្រមុខអ្នកដឹកនាំនោះគឺលោកសង់បាទគឺលោកសង់ដែលហាសនាមលោកនោះគឺគេហៅលោកដាក់ខ្លួនលោកថាលោកអ៊ៅលោកអ៊ៅតែបើឈ្មោះលោកចំតែម្ដងហងតារាអីហងដូចហងដូចខ្ញុំដែរបាទហងតារាតែប្រមុខដឹកនាំនេះក្នុងច្បាប់សកលឬច្បាប់អន្តរជាតិឬច្បាប់រដ្ឋធម្មនុញ្ញខ្មែរយើងតើមានលោកសង្ឃមកកាន់ធ្វើជាមេបកបានទេពីព្រោះខ្ញុំស្ដាប់សម្ដីលោកសង្ឃនេះគឺប្រើតែពាក្យអសុរោះឃោសនារបស់ឆ្នោតហ្នឹងក៏ប្រើពាក្យអសុរោះទាំងអស់បាទរហូតដល់មានការប្តឹងប្តល់មានការចោទប្រកាន់មានការបាញ់បោះអីចឹងទៅគឺថាអត់មានប្រើពាក្យសាសនានៅក្នុងសាសនាអត់ប្រើពាក្យលោកទេគឺគ្មានញោមគ្មានញាតិគ្មានអាត្មាគ្មានអីទេគឺថាសុទ្ធតែអញសុទ្ធតែឯងត្រង់ទៅនឹងតើបងបើសិនណាមនុស្សជាប្រមុខដឹកនាំហើយប្រើពាក្យអសុរោះអញ្ចឹងតើខាងក្រសួងធម្មការនឹងគេយល់ឃើញយ៉ាងម៉េចដែរបងសូមជួយបងជួយបដូរយោបល់ទៅនឹងបន្តិចទៅហើយនៅជំនួយចុងក្រោយគឺជំនួយផ្សេងផ្សេងនឹងថ្ងៃធ្វើមហាបាតកម្មបាទពីថ្ងៃសោះទៅថ្ងៃទី28ខាងមុខនេះបាទសូមជួយបងជួយពន្យល់ដល់បងប្អូនយើងជាអ្នកស្ដាប់បច្ចុប្បន្នខ្មែរប្រពោះបាទសូមជួយបងបាទសូមអរគុណនិងសូមគោរពដល់បងប្អូនជាទីស្ដាប់នៃវិទ្យុខ្មែរអេពីកូដូសាស្ត្រាចារ្យម្ដងទៀតខ្ញុំអាយុដល់ប៉ុណ្ណឹងហើយមិនដែលឃើញព្រះសង្ឃធ្វើគណៈបកទេតែព្រះសង្ឃធ្វើនយោបាយមាននយោបាយមានតាំងពីសម័យគ្រិស្តមកគឺព្រះជានយោបាយសម្រាប់ជំរួលអ្នកដែលជឿជាងគ្នាអោយជាលានគ្នាអានឹងមានតែអញនឹងមិនថ្ងៃថាជា100ឆ្នាំចុងនេះទៅមានលោកអាចារ្យហេមជាលទៅជាអ្នកជំនួយបាយទេតែទៅថារំកម្លាំងគ្នាតបានឹងបារាំងពេលឲ្យត្រឡប់ទៅទៅវិញទៅចង់ឲ្យប្រទេសមើលមកបានទៅព្រឹកមកនឹងទៅនៅលើខ្លួនខ្លួនឯងនឹងមានដល់ធ្វើទៅយោបាយកាន់តែទៅសោកទៅយោបាយបើតាមខ្ញុំយល់ខ្ញុំក៏ជាមិនមកទៅចេះចាំអីបាត់ទៅសង់អីណាណាទៅព្រោះថាបើតាមខ្ញុំយល់កាលណាចាក់ពេលវាដៃវាត្រូវអបាត់ទៀតត្រូវអបាត់ទីតប់និងអបាត់អបាត់បាច់ទៅទៅយៈអបាត់បាច់ទៅទៅយៈទីថាទៅអំពើមានទៅដៃណាអបាត់ទីតប់ទៅអំពើអក្រក់អំពើមួយវិញទៅគេទៅនេះតិចតែខ្លាចទៀតនឹងអាចចូលទៅដល់អបាត់សង្គមប្រទេសតាំងតែម្ដងបើតាមមិនយល់ពីព្រោះកាលណាធ្វើនយោបាយទៅតែមានការពិភាក្សាយោចាំងយោគ្នាដល់ពិភាក្សាយោចាំងយោគ្នាដល់យើងធ្វើអញ្ចឹងយើងជាសមណៈជាអ្នករំលឹកតាមអ្នកចង់ដើម្បីថាមកធ្វើជាអ្នករំលឹកតាមមកលេះនោះជាអ្នកសង្គមតែជាការច្រើនដើម្បីបានចូលបានវាអស់មានជាសមណៈបានណាវាទៅជាបុគ្គលវាទៅជាដូចមនុស្សធម្មតាខ្វះខ្លួនខ្វះវិន័យខ្វះប្រតិកអឺវិន័យទាំង227ពីព្រោះមានពាក្យមានទុកដៃមានពាក្យទីទៀនមានពាក្យមានពាក្យអឺចំណេះទេសវាដល់គុណបតិបៈដល់គុណជាទីមកខាងពីព្រោះកាលណាទឹកដាក់បៈទីទាំងប្រតិទៀនទៅបន្ទាប់តើនិយាយទៅដើម្បីភាពធៀបពីនយោបាយវិញខ្លួនឯងដល់ធ្វើចឹងវាអស់អីថាអស់ជាសម្មណៈហ្នឹងចាំតែឡូវច្បាប់ចម្រុះក៏ថ្ងៃនឹងតែមិនដឹងទៅអានោះវាបើតាមយើងមើលតាមយើងដឹងដូចជាមិនសមរម្យទេបើវាអស់តម្លៃសងណាវាអស់តម្លៃសាសនាបើព្រោះពីខុសស្ងបានន័យថាអ្នកនោះ
นี่ยบัวคือเปรมดทางนี้อดเมียนเตี้ยเมียนสมัยด้วยตัวซองกระดาษเตี้ยเตี้ยสมัยเธอสลาเธอไอ้คนนั้นก็เนี่ยต่อมาได้ที่มันอ้อยเท่าเต้ที่อ้อยออกมาสอกออกมาสกาเต้เนี่ยรวมกันเลยเตอร์ต่อเตอร์ไอ้เกณฑ์ดูรวมเอาเนาะสมัยเตี้ยนุกเนี่ยตัวซองเราสั่งตามแบบจะดอกนมตามตัวเธอตามเอเต้เป็นเด็กแค่ภาษาจะเมาเปลี่ยนมาเปลี่ยนไหนตัวเปลี่ยนเราเปลี่ยนเปรย์ตุ้งตาเจ้าโต๊ะนั้นเปรย์ตัวปุ๊บตัวปุ๊บสำนักตัวล้อมห้ามปรามเมาเปลี่ยนสังมันอ้อยมันบนโตนาชงายมันโดนกระดองภาษาเดี๋ยวยืนห้ามให้โจลเปรย์ภาษาเนาะมันคิดตัวเปรย์ภาษาโน้ตไงมันเป็นใจเป็นบุญตัวเปรย์ภาษาอันนั้นอันนี้ตามเงินเดือนบาทเงินชมพิเดียกับไหนบาทบาทเงินชมประธานตรังท่าตามฉบับรถถังหนึ่งทำไมยื่นสัตว์ไงฉบับหรือเบียดไม่บางเชียเมียนประสงค์มอดักนอมนะเชียประมุกดักนอมประเจตรอดนะโฆษณาให้ปลาเปียกสรุปนะเจอามึงบาทเจอามึงเชียไปใช้คนบาทบานลุกโตคือเจซอมดังซีนั่นปกซอมดังซีนั่นคือทวนมองแล้วต่อเจอเมริกันนะปะดังปะดาลอเมริกันสมปะดังปะดาลอเมริกันหายนั้นสมทวีสังเกตจมูกอเมริกันมันบอกไอ้จมูกอเมริกันตาลูกเมียนปุติกาสังติกาโอ้สมาร์ตโต้ตอนที่จะไปจุดลูกเวชมาลูกเป็นตัวเลยจิตรู้ลูกอะไรลูกเลื่อนลูกนึกอัดโยชมาลูกมาปลาปองไอ้ที่ยังไม่น่าเราจะปลาจะมาลูกนู่นแล้วนึกลูกนึกมีเย่จังนะมีเย่อามึงจังตาเวียเขาจะมาจะไม่หายข้างจะซูมทอมกาเนี่ยชนะทอมกาเนี่ยตาจับปีติลิกายังไม่ได้จมปุ่งลูกสองแต่ปุ่งอยู่ไปขนมสกมายตับไงเมื่อขนมกันนะตัดดับบัวเนี่ยตาจับตัวสควอจับตัวโยบานี่ตรงแต่นั้นตาไปเข้าฉบับหรือไม่จมื่นมองผมปีแต่นั้นมันตายมันแตกตื้อแล้วคือบ้านปอนเมียนมูจิตเองเกมเป็นตะกร้าผมติดมันยังเกิดบ้านปรับหัวท้าสมออยเลือกปีออกงานในกรุงปฏิกรรมปีจูรูมกบฏจิตเชียงมวยนั่งคณะปะปีจูนไอริเต้นั่นคือปัจจุบันนั่นก็สมบองเกิดเป็นแต่นั้นแตกบ้านตรงจริงมองเมียนมาสามปีกาเข้าฉบับหรือมันเข้าฉบับให้นั่งกันช่วงทรมกานั่งกันดอยออยแต่ซองเทวจังอามึงจอดจังตาวิมินศาสนายินต่อตะมุกที่วิมินอยู่แบบไม่ได้มาสมจริงมองประธานแต่นั้นก็มาสมจริงแต่ตามยมเมื่อกั้งแต่เชียดูซองนกดูโยธาลุกเกิดตัวรถมาเนี่ยมันก็นอนระทับถึงนึงกี่บ้านเจ้าไอ้ถ้าตัวรถแม่ไอ้เมียนซิปเทินอยู่บ้านไอ้เมียนซิปนอตไอ้เมียนซิปโชว์ชั่วไอ้เกี่ยวบ้านนอตโดยฉะนั้นลุกบางคือถ้าลุกเชียสามนาทีสำนักมันในฐานะรุ่งเรืองเต้เลสมบูรณ์เรืองเต้โลกทุกโลกเกี่ยวโลกนี้เชื่อมนุษย์สวิลธรรมดาเดี๋ยวโยสิทธิ์โดยทางเป็นโดยสมรรถะสมบูรณ์เจ้าติดเจริญในมนุษย์ติดเมื่อสมบัติน้อมมันติดเต็มเดือดไม่เหยียบเมื่อไรเรื่องสมบัติตัวเต็มสมบัติอันนั้นเรื่องตัวบ้านะตัวสมบัติตัดท้ายเดือดหรือเปลี่ยนหายถ้าตอนนี้ตำนาตีเดียวครอบค่ะยังครอบค่ะอันนั้นคิดมากคิดมากได้คิดเงินมาเงินตกเงินด้วยอันนี้คิดกาส้มกันลึกคิดกาส้มกันลุ่มตัวเงี้ยเลยบริษัทมาแจ้งไอ้ยังไม่ได้นะเงินมันดึงตัวเงินมันเงินเวทีเป็นประกาศเงินเมื่อเช้าได้ถึงเดือนนี้ได้ถึงมันเต็มมันมีเกิดมันถึงหลักแต่ตำนาได้เต็มเงินเต็มจะมันบันไดทาจะบักเลยตำนุ่มันเนี่ยมันยังแล้วนะบ้าอันนี้เราเลยกาเจ้าเราเคลียร์แต่เรื่องลุสังเจคีนะแต่เจให้เนี่ยบ้าไปเจถับบ้าเพื่ออำเภอครับอำเภอมีตกใบอำเภอมีประเสริฐนี่จะเอาถับบ้าวันคืออำเภอไทยโคลอำเภอเจตีกรุบอำเภอเชียเจตีตะกี้ก็ได้บัตรจะบังมันต้องเจอแต่ในตกมันขับบังไงแล้วที่แต่ที่ขังอาจจะขังจะขับจะต้องจะบาปอ่ะอันนั้นบาปอ่ะนั่นติดทางไปถ้าอดเมียนอดเมียนอ่ะดีที่อดตาหน้าอดเมียนติดในใจบาปมาบาปมันติดต่อทำแบบเราที่ตัวเองจังอัดเราด้วย
จึงการยึดบนเรื่องที่มันสมารีแต่ที่มันเพื่อจะเอาตังค์เสียอันนั้นจะข้อกันละอันนั้นเอาตัวไปโน่จะตามโน่ผลเด็ดโน่มันเตียวอยู่หมดเลยอันนั้นเด็ดเตี้ยเด็ดเตี้ยเอวเอวยาไม่เอวยาเอวยาสมัยที่มันเฮานี่เอวยาเต้ตามผมไปยื้อมันเฮาลู่เอวยาลู่เอวยาไปตัดเลยเดี๋ยวบัดเป็นตาเอวยาเฮาเนี้ยเนี่ยเอียงาไอ้เนี่ยเอียงาคือไม่ถนัดเติมเงินสมบัติเปลี่ยนเงินสมบัติเลยอันนั้นจะเจออังเปอร์บ้องเอียงาแบบเนี่ยมาเนี่ยเดี๋ยวอังเปอร์เอียงานามวยตัวที่เตี้ยรึโอ้เดี๋ยวเตี้ยสมบัติเตี้ยเตี้ยบทเตี้ยจิตเตี้ยสมบัติส่วนเองอันนั้นสมบัติเตี้ยได้สมบัติเตี้ยได้ส่วนเองสมบัติบ้องเอียงไม่ใช่เองมันไม่จะเจอรวมได้ตัวที่จะเลี้ยงสมบัติกับบางครั้งตีเชื่อไอ้เกี่ยวกับสมบัติกับบ้องเมื่อตะพุ่มในยืนก็เวียเชื่อเรียนวัดเชื่อได้บ่าวบ่าวจะสบายบ่าวจะตกบกมันเองทำไมนั่นแหละตัวที่บุญนี้เคยกินได้มันรู้บ่าวมันสู้อันนั้นเรื่องกับวัดเชื่อพร้อมบาปพร้อมบาปกรรมพร้อมบ่ซั่นที่มีนบ่รู้มีอัตใจเต้าเนี่ยนูกลับคือตัวคันบ่รู้อ้ายบ่มีตัวคันเลยคันนี้บันติดเลยครับตาสุขสบายตาสนอกงับตาเปรตอาลดอกคันบ่รู้คิดถ้าตัวคันตรอมไปมาถ้าตัวคันตรอมคันแบบทุกเวทนี้คันแบบมีสิทธิ์ในตรีต้องมีชีวิตបាទសូមអរគុណលោកបងតៅសបងនេះហើយដល់ទីបញ្ចប់ហើយយើងខ្ញុំសូមជួយពំភ្លឺហើយនឹងជួយឃោសនាឬមួយជួយជំរាបដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅថ្ងៃទី28ជាថ្ងៃសរតើបងប្អូនប្រជាពលរដ្ឋខ្មែរយើងរង់ចាំអ្វីទៀតតើបងប្អូនយើងនៅចាំដល់ណាទៀតដែលយើងទាំងអស់គ្នាថាចង់បានផ្លាស់ប្ដូរណានាយករដ្ឋមន្ត្រីអីណានាយករដ្ឋមន្ត្រីអីនោះគឺសម្ដីអីហ្នឹងណាយើងចង់បានផ្លាស់ប្ដូរយើងចង់បានដកគាត់ឲ្យគាត់សម្រាកណាទុកឱកាសឲ្យអ្នកដឹកនាំនៅចំនួនក្រោយតទៅទៀតនៅពេលថ្ងៃទី28ខែកក្កដាហ្នឹងតើបងមានសំណូមពរនឹងមានយោបល់អីផ្លាស់ប្ដូរដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងនឹងយល់ហើយនឹងទៅធ្វើមហាបាតកម្មទៅតាមប្រទេសរៀងៗខ្លួនមកសូមជើញបងមានប្រសាសន៍ថាចុងក្រោយជាទីបញ្ចប់បាទបាទសូមអរគុណជាទីបំផុតចំពោះការអនុញ្ញាតបងខ្ញុំត្រង់រៀងខ្ញុំជាអ្នកអ្នកហាត់ចិត្តម្នាក់ជាជនជាតិខ្មែរម្នាក់តាំងពីកំណើតហើយនឹងប្រាថ្នាចាក់ទៅគាត់ជាជនជាតិម្ដងទៀតនេះជាទីបេះដូងទៀតដែលមានលក្ខណៈអាចធ្វើទៅបានលើថ្ងៃ28ខែនេះសម្បត្តិសូមអំពាវនាវដល់បងប្អូនខ្មែរជាអ្នកហាត់ចិត្តដូចបងប្អូនទាំងអស់ជិតតាមនេះសូមអញ្ជើញមកចូលរួមចូលរួមធ្វើមហាបដកម្មនៅសហរដ្ឋនិងនៅប្រទេសនានាទៀតមានខាងអឺរ៉ុបមានអូស្ត្រាលីតាមមានការធ្វើបដកម្មថ្ងៃ28មួយនោះជាមួយគ្នាដែរខ្ញុំសូមជម្រាបជូនដល់ទៀតដូចនៅសហរដ្ឋទៅជាពិធីបដកម្មមហាបដកម្មសំខាន់នេះមានដៃម្លែងទី1នៅ Washington DC ទី2នៅទីក្រុងណាទី3នៅ Washington State ដូច្នេះបងប្អូនទាំងនៅទីកន្លែងណាទាំងនេះសូមមេត្តាអញ្ជើញមកចូលរួមក្រុមហាបកម្មជាមួយគ្នាដើម្បីសម្ដែងនៅការមានសុខចិត្តការមានយល់ព្រមនៅទង្វើរបស់ណោតជាលបែងលបលែងមិនមានជាជាលបែងជាជារបៀបជាស្នាប់អន្តរជាតិដូច្នេះបើបងប្អូនមិនយល់ត្រប់នឹងការបោះឆ្នោតទៅទេសូមបងប្អូនអញ្ជើញចូលរួមនៅក្នុងទីវាមរៀបដៃស្អាតឬក៏ទៅហៅដឹកទេសខ្លួនឯងដូច្នេះ
สมไอ้บางคนคิดง่ายคิดแค่ดิโลวัตตอนเต้นมึงเพิ่มเราโอลัมเพียกับเตาโอลัมเพียจะมีการเชื่อร่วมตีรัดออริคอนมึงประเทศแคนาดาเดนเวอร์บีซีบีซีบ้าสมเด็จตาอันเชิญมาเชื่อร่วมทำหลักประเทศได้อ่านอันเชิญหมดมาติดตัวใครบอกเทศสมัยนี้เกี่ยวกับใครมือดาวที่เซ็งกับสาวยังเชื่อร่วมสมัยมาเตะโลกาเหมือนดูครอบมึงแบบเองบอกนอตนี้บางห้างโตติดพบุโตกระตีอันตรายเตี้ยโตกระตีมหามนายแต่ว่าไอ้เกี่ยวกับยืนติดแน่โลบอลตียืนเป็นตัวรุ่มกาบบอกนอตยืนเป็นลึกโยกกาบบอกนอตนี้เตี้ยเตี้ยเป็นเด็กเกี่ยวกับนอตโดยสมรุ่มเพื่อไอ้จะเตือนเรื่องบางเตะดูใช่ไหมดูเจ้าที่เองเรียนไต่ชาร์ดบางได้แต่ยืมเงินไปบอกนอตไอ้ไม่เชื่อบอกเออเมื่อเดือนสุดบอกนอตเป็นแต่ปลาโจอาปลามีเดือนเริ่มตามมูลค่าเนาะเงินดิคูเงินดิคุ้มเงินเพราะสายจิตเปิดบ้าเดี๋ยวถ้าตัวการรถตาถ้าเป็นกิจการประเทศโดยยืนหนึ่งตัวบอกนอกเองเนี่ยครับกิจการรถแท้ให้ตอกไฟเป็นกิจการรถแท้เนาะเดี๋ยวถ้ามึงตัวบอกนอกอันนึงเราต้องตัวบอกโอนเลือกคลายตัวบอกโอนคลายตามน้ำต่อไปเถิดเตรียมการบอกนอกมาเถิดเด็กในคลายุ่งเป็นใครเป็นเด็กใครเด็กติดป้ายโหดดอกต่อตามนำเด็กบ้าบ้าโอนจะมาเคลียร์เริ่มกำลังเคลียร์มันตัวมาเชื่อตัวมาเคลียร์เด็กในคลายุ่งเด็กติดเด็กในกระหันเด็กติดเชื่อตาอ่อนอายตาเชื่อหรือบ้าบ้าโอนเด็กตาเชื่อนักเรียนบางเด็กในมันเฮ้ยเด็กจะไม่เอ็นนะคือตัวอันตรายเกียรติบอกกันนะบางคนยิ่งติดบอกนอกกรองหาสักเท่าไรอันตรายเกียรติคือมันติดเชื้อจะติดเอาในการบอกเพื่อเตะแต่บอกเนี่ยในที่นอกเนี่ยในมันจะรับตัวมันจะรับอวัตมันจะรับตัวจากเชื้อที่อันตรายเกียรติแก่ตัดตัวอันนั้นตัวทารุณนั้นเวียนหนึ่งอัศวะหนึ่งมันไอเตยเตยลุยเตยตะเอนาเวียนตัวเนี้ยตัวตัวนี้จะจำลูกตัวนกตัวมันไอเตยตัวบ้านตัวใบตัวรูปบ้านตัวตัวตัวอัศตัวเชื่อยืดไอมันติดตัวลูกตัวตัวมันไอลุยตะใจได้บุกนั้นบุกแค่เจ้าตัวทับตัวบ้านมันตัวเชื่อเรื่องนู้นมันเวียนตาลำบากตัวเนี้ยไอเมื่อเทียบบอกเตยลุยเตยนาบุกบ้านเดออันตรายเกิดมันเจอบ้านนักร้อยเมียนขณะปานนักเนี้ยที่อัศจรรย์เจอโลกาเตลินุจะจอมตลอดตัวจริงใจบุตรเนี้ยเนี่ยเนี่ยเนี่ยดีไอ้ใจนึกตัวนายเนี่ยเนี่ยมันดีไอ้ใจนึกตีมันไอ้ใจเต้ตีเต้ราคาที่บ้านมันตอบมาบ้านสมอคุณสมอคุณลูกบองเตาสมอเมียบางปีเป็นเจ้าพายบ้านทุ่งสมคลายยมนออคุณเชื้อเชื้อให้นางจุนโตบองเป็นสกปรกหล่อดับใบทวียานะยังทวีกาบัสไรปีปัญหาจีดยังมันชกเตะยังเลยจะทวีเราได้เราได้จังนะดับใบบัสไรจีดทั้งนั้นเราเมียตะพุ่มเมียตาการปีเจียงมาตาตีเป็นเจ้าสมอคุณบองเตาสมอเมียในคราวยมจุนมีเตะมาสมจิมเรียบเรียบอ่ะย้ำก็สมบัติได้โดยทางการสนิทอาชีพที่อันเดียนกำลังอันเดียนไงสมบัติอันเดียนไงเจาะเต้จมูกอันเดียนต่อกระมุกต่อตุ่นต่อเจ้าต่อกระมุกบัดสมบัติก็อันเนี้ยมาติดใจสมได้ประกอบโดยการเกียรติลาหน้ามุ้ยโดยการอันอันหน้ามุ้ยหนึ่งบาทจุดเจี๊ยโมโตจำลายมุ่งประกาศจะอยู่บนหน้าสุขะมุ่งเกลี้ยกลุ่มใบเกลื่อนจะเลยบัดสมบัติบัดสมเรียบเรียบ
บ้าซูมเอาคนบ้าสารสายทำไมบ้าขึ้นบ้าทางจักรบารมีทัวกาทอดทำเนสนาปีรับว่าสันตาวน์สเตทดัมบอนลินบุตรซูมเอาคนเรียบสัวลุนเนียงเมนสตาบิชุขมาบิภูโลจิติกรุปรับอ่านថ្ងៃនេះខ្ញុំសូមបន្តអានសភៅរបស់លោកយាយទៀងរឿងអង្ការជានរណាចាប់ផ្ដើមពីជំពូកទី11តើបាទលោកយាយទៀងសរសេរមកដូចនេះជំពូកទី11ចំណល់របស់បរទេសនានាចំពោះវត្តមាននៃអង្ការអង្ការក្រឡុកលេងសើចដាក់ភ្នាក់ងារទូតនានាមានភ្នាក់ងារទូតអតីតសហភាពសង្គមនិយមសូវៀតជាដើមនៅថ្ងៃទី19មេសាពេលល្ងាចស្ថានទូតអតីតសហភាពសូវៀតបានភ្ជួរផ្លាកមួយជាប់នឹងមាត់ទ្វារសរសេរអក្សរបារាំងធំធំមានសេចក្តីជាអាថាយើងសង្គមនិយមជាមិត្តជាបងប្អូនសូមមិត្តអញ្ជើញមកជួបបងប្អូនយើងយើងចាំមិត្តនៅទីនេះគឺក្នុងស្ថានទូតសូមមិត្តនាំអ្នកចេះនិយាយភាសាបារាំងមកជាមួយផងឡាណពេលដែលតំណាងអង្គការមកដល់ពួកនេះមិនខ្ចីរវល់អើពើនឹងមើលផ្លាកនៅមាត់ទ្វាររបងស្ថានទូតនេះទេតែតំណាងរបស់អង្គការបែរជាកេះកៃកំភ្លើងបេការ៉ង់ដែលជាកំភ្លើងបានដោយសារជំនួយរបស់អតីតសហភាពសូវៀតនេះឯងបាញ់ចំសោដើម្បីបើកទ្វារឲ្យបានតឹងចិត្តពេលចូលទៅដល់ស្ថានទូតមានមនុស្សប្រុស4នាក់ស្រី3នាក់ពួកនេះក៏ចាប់ភ្នាក់ងារទូតទាំងអស់នោះចងស្លាប់សេកហើយបណ្ដើរទៅកាន់បន្ទប់បាយពេលបើកទូទឹកកកឡើងឃើញមានពងមាន់នៅក្នុងនោះតំណាងអង្គការយកមកបោកចោលនៅចំពោះមុខអ្នកចាប់ចំណងព្រមទាំងស្ដីបន្ទោសថានៅក្នុងរបបសង្គមនិយមដ៏ពិតប្រាកដនិងដ៏ឆ្អិនឆ្អៅរបស់អង្គការគេមិនហូបបំផ្លាញពងមាន់យ៉ាងនេះទេគេត្រូវតែយកវាទៅផ្ញើសិនរួចយកមេមាន់មកចែកគ្នាហូបឡាភ្នាក់ងារទូតអតីតសហភាពសូវៀតជាសង្គមនិយមរៀមច្បងដ៏ខ្លាំងពូកែលើលោកធ្វើភ្នែកលឹងឡង់ដោយយល់តាមកាយវិការខ្លះៗក៏នឹកថាអើអង្គការចង់ធ្វើការសារើនិយមទៅដឹងភ្នាក់ងារជាប់ចំណងទាំងអស់ក្រវីក្បាលដែលមកពីមិនយល់អស់នៅនៃដែលគេនិយាយបញ្យល់តែគេនឹកក្នុងចិត្តថាសង្គមនិយមរបស់អង្គការស្អីគេនេះប្រហែលជាឥតប្រយោជន៍នឹងធ្វើឲ្យវិនាសហិនហោចទៅដឹងគ្រាន់តែមានក្នុងការស្រមៃតែមិនដឹងថាគេចង់ធ្វើអ្វីតើអង្គការជានរណាទៅអេះចាប់ពីថ្ងៃទី20កុម្ភៈដល់6មេសា1976មានភ្នាក់ងារទូតជាតិស៊ុយអែតម្នាក់ឈ្មោះកាយបកមានឱកាសបានទៅធ្វើទស្សនកិច្ចរបបសង្គមនិយមចម្លែករបស់អង្គការលោកធ្វើអធិប្បាយថាបដិវត្តខ្មែរដែលមានឈ្មោះអង្គការអនាមិកជាមេដឹកនាំគួរឲ្យចម្លែកអស្ចារ្យគឺប្លែកពីបដិវត្តនៃប្រទេសមហាអំណាចនានាដូចជាប្រទេសចិនឬអតីតសហភាពសូវៀតជាដើមឆ្ងាយណាស់គឺការបំផ្លាញខ្ទេចបំផ្លាញខ្ទីញ៉ាំងឲ្យពិភពលោកភ្ញាក់ផ្អើលនៅអំពើខូខៅកັບសម្លាប់នឹងមានភាពពុះពោហក់កញ្ជ្រោលដោយភ្នំភ្លើងឡាលោកមានការឆ្ងល់សែនឆ្ងល់ព្រោះរាជខ្មែរជាអ្នកកាន់ពុទ្ធសាសនាដែលមានហ៊ានទាំងសម្លាប់សត្វមូសឬរុយមួយផងតើហេតុអ្វីបានជាមានការកັບសម្លាប់យ៉ាងរង្គាលបែបនេះអ្នកស្រីលូរ៉ង់ពេជ្រជាតិបារាំងមានប្តីជាកម្មាភិបាលចិនខ្ពស់របស់ខ្មែរក្រហមឈ្មោះមិតសួងស៊ីគឿនបានត្រូវទទួលទារុណកម្មយ៉ាងធ្ងន់ពីសំណាក់របបអង្គការអ្នកស្រីនេះបានអះអាងធ្វើជាសាក្សីចំពោះអំពើខូខើរបស់របបនេះអ្នកស្រីថែមទាំងបានសរសេរអធិប្បាយយ៉ាងពិស្ដារនៅក្នុងឯកសាររបស់កាត់ទៀតផងជាសរុបសេចក្តីទៅអ្នកស្រីសរសេរបញ្ជាក់ថាអង្គការគឺជាបិសាចអាចចូលសន្ធិដ្ឋក្នុងបុគ្គលណាដែលលោភអំណាចដែលស៊ីចូលកាលបើបិសាចនោះ
Chúa sân thật khăn bà quân nà hỡi, bà quân nụ phí lịch ớ, nâu mai âu bà quân côn nhiệt mít phía bì xe, chết rò bọc luôn. Tôi giang đời rương mít xuông xì cường, đây rò bọc nè sợi sạp, để thơ thơ rưng nà cam lơ bà quân côn rò bọc luôn là. Nè sợi bà mẹ chạy tìa thà, xông bây tài thà nạ nè sợi chỉ phê rì yê rò bọc cà ma phì ba chân khổ hông. Nè sợi tà tù thơ rưng nà cam giang vây tà nìa rò bịa xa xê mình bàn. Cho tùm răm đòi bà chìa chôn khí miên bồn xạ, rư nghe ở vây nền kê nú, ta trâu rộng túc. Chuyện ní bà mạng đoàn tàu tiết. Nè sợi bàn đồng ôn thà, cú ơi à xô, nè đà chua bà tè nâng rương ní nà. Hai nà tì bình chấp nè sợi kà thơ xùm nua mùi đại thá, ta nô ná chì ổng kà. Chùm phúc tì đọc bì, cầm nát rà thà phì bál, tì môn Campuchia bà chìa thê bà tay. Ngày tí đập rộng bí mê xa mà bắn bồn rồi chất sập bàm, ông ca tự tuôn chạy chùm nè, hãy chôn mọc lúc lươi bà tế Campuchia phìm. Chỉ đâm bông ông ca chẳng tại các bàl, khám ai cửa hôm nên nè ca khám ai bí cọm. Cọm tí mùi cứ bạc khám ai cửa hôm rồi vào lô kêu xâm phón. Cọm tí bí cứ ả đất chào, đặt ông ca cài chân này chỉ cọm khám ai cửa hôm đáy, nâng cọm tí bấy chỉ cọm khiến tự có át cầm băng. Đã riêng khám ai mình sợ thả chìa xa ở vầy tê. Khi tự có tiếng bày cọm ní ăn ưu vật tâm bình chìa rồi bỏ ổng cả. Xâm lập bình chìa riêng khám ai sổ trống chìa bì xe nẹ chết đăng đòi khám miên chùm nung chùm riêng ở vầy tê. Xâm lập khăn ông rìa bê đọc khải nẹ chết đăng sạp chít ơ. Nẹ đàl mình tân đòi vên sạp khlai bạc sạp mình hiên cầm ra tớp ổng cả bình chênh ở đất khám ai dịa mình. Cứ xa mà chức bạc bà chìa chôn bà đề vật khám ai. Ông ca chắp tay chìa sạch chìa bà thiên giả hạ co, chìa gần nạ đầm bon, nâng chìa đầm nàng riêng. Rồi bắn lầm, bà dì hào khám ai gỡ hôm tỏ tư tiết, đàn miên chìa ở tì hò khlạc lạc đôi tỏ tàu. Nói thang ai tì mà phầy khai mì nà xa nằm mà bần bà mùn rồi chất sạp bà mùi. Chìa thang ai chơi rơ, đầm nàng riêng. Ông ca anh nà mức, chanh bình chìa ai hào bà chìa bò rà tăng o nào xa hạ có lộ chriếu ai mọc chuốc chùm nào khu nông con lệch bay phùm phây xoay khẳng lệch. Lũ chuốc chùm chìa tràn bần nhạ hải, miên tâm nàng rộ vọ ông ca cho mọc bì thả lỡ, chanh bình chìa tăng bằng khóm ai bà chìa chôn khmai tăng o, lớt đầy dồn prôm chặt tăng mít mùl xâm bạc hào tập bạch chìa tâm nàng riêng nào đầm bón tì mùi. Tập bạch miên mốc đầm này mùi tiết cư cả nạ đầm bón tì mùi. Ông cơ phiếp chỉ mùi mít rồi nhâm hào tạc cầu. Lưu miên đầm nàng riêng rùi sạch bạch hời, kế cơ bọc ca bằng cát rật tha bị bao tì mô mùi nào thằng ngày tì đập buôn mê xá. Chân nàm mập bần bần buôn rồi chất sắp bầm mùi, cứ mùi chân nàm quất. Grau thằng ngày đàl ông ca lúc lùi riêng thập bát bà tế Campuchia. Rì ai xa mát sư phiếp này rật tha bị bao nú, cứ khiêu xâm phón chế bà thiên. Sô phâm anu pra thiên, rô nhâm anu pra thiên, nuôn chìa chìa pra thiên gần nạ kàm mạc ca át chân trái, nâu rát sư phía kà bì giam mai Pol Pot, nuôn chìa rư lao bùn côn rư lòng rứt. Chìa mê bình chìa kà chân khắp bùa nè còn tập pra chìa chôn bà đề vật Campuchia, nâng chìa pra thiên kà rìa lái nè dụ bài. Pol Pot bàn trâu tàn tăng chìa rát thamân trái tì mùi tà tù bần túc. Phải cả bỏ tế, yên xa rì, anu rát thamân trái tì mùi ta tuôn bần tốc cả bỏ tế. Nè srei khiêu thị rịch, rập quân rập bỏ yên xa rì, chỉ rát thamân trái cả xuông sẵn cùng mắc kết. Vôn vệt, anu rát thamân trái tì mùi ta tuôn bần tốc phải xa tạ kết nâng ở xa hạ cầm. Sơn sên, anu rát thamân trái tì mùi ta tuôn bần tốc phải cả bia bà tây bỏ tế. Nè srei dân giát, rập quân sơn sên. Chỉ rất mần trái kỳ xuống ọp rung nâng vập bà thòa. Hù nâm, rất mần trái kỳ xuống khô sạ cá, chuồn chướn rất mần trái kỳ xuống sọ khá phị bàl. Rạp bì rất mần trái tăng nụ kê miên bằng cát kỳ nạ kà mạc kà bà mùi. Đàl nâu ọp anu bà thiên tà tùl khó trâu bà nai xa tà kích kạ sẽ căm ọ xa hạ căm chung kà kào su bà nê chạ căm. Kê mà nè cung nâng tham hợp bòl. คณะกรรมการนี้มีสมาชิก 5 คนคือปอลโปต เอียงซารี เซินเซน มิตนวล 1 มิตยาน
មិត្តនោះនឹងមិត្តយ៉ាងគ្រាន់តែជាឈ្មោះតែគ្មានមនុស្សត្រឹមត្រូវទេក្នុងរបបកម្ពុជាប្រជាធិបតេយ្យអ្នកមានអំណាចយ៉ាងខ្លាំងហើយបញ្ចេញសកម្មភាពយ៉ាងអាចកំបាំងគឺប៉ុលពតនិងប្រពន្ធប៉ុលពតឈ្មោះខៀវប៉ុណារីជាបងបង្កើតរបស់ខៀវធីរិទ្ធប្រពន្ធអៀងសេរីជាអ្នកកាន់ក្តាប់អំណាចយ៉ាងខ្លាំងអស្ចារ្យក្នុងរយៈពេល5ឆ្នាំដែលធ្វើសង្គ្រាមខៀវប៉ុណារីបានត្រូវគេចាត់តាំងជាអនុប្រធានមេបញ្ជាការជាន់ខ្ពស់នៃកងទ័ពប្រជាជនបដិវត្តកម្ពុជាជំនួសប្តីនិងជាមេការិយាល័យទាហានចាប់តាំងពីថ្ងៃទី30កញ្ញា1972អ្នកស្រីបានត្រូវគេចាត់តាំងបន្ថែមជាអគ្គលេខាធិការបកកុម្មុយនីសខ្មែរបងប្អូនខ្មែរអើយមើលចុះរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យស្អីគេនេះលើកបន្ទប់តែបងប្អូនប្តីប្រពន្ធ2-3គ្រួសារចាត់តែងតាំងជារដ្ឋមន្ត្រីសមាជិកខ្លះមានតែឈ្មោះក្នុងក្រដាសតែគ្មានមនុស្សទេអង្គការឆ្នៃប្រឌិតបង្កើតឡើងយ៉ាងនេះដើម្បីបោកពិភពលោកនិងអន្តរជាតិឲ្យយល់ច្រឡំស្មានតែខ្មែរក្រហមគ្រប់គ្រងប្រទេសខ្មែរនិងមានរដ្ឋាភិបាលត្រឹមត្រូវរយៈវេលានោះនៅក្នុងទឹកដីនៃប្រទេសកម្ពុជាបរិយាកាសសែនងងឹតអន្ធការគ្មានរាជខ្មែរណាម្នាក់ដឹងថាមានបង្កើតរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យស្អីស្អីយ៉ាងនោះទេគេមិនដែលឮខ្មែរក្រហមណានិយាយនឹកឈ្មោះខៀវសំផនហ៊ូនឹមហ៊ូយន់ឬឈ្មោះស្អីស្អីផ្សេងផ្សេងទៀតនោះឡើយឈ្មោះសឡុតសហៅប៉ុលពតប្រជាពលរដ្ឋខ្មែរក៏មិនស្គាល់តើក៏សោះចំពោះឈ្មោះសម្ដេចអ៊ូជាគូបដិបកជាមួយលន់នល់និងរាជខ្មែរណាដែលហ៊ានរំលឹកឈ្មោះនោះរាជនោះត្រូវស្លាប់ព្រាមកម្មវិធីកំទេចបំផ្លាញប្រទេសខ្មែរកម្មវិធីសម្លាប់បំផុតពូជខ្មែរព្រមទាំងធ្វើទារុណកម្មយ៉ាងខូខើប្រិយផ្សាយដល់ប្រជាពលរដ្ឋខ្មែរក្នុងមួយនគរគឺធ្វើយ៉ាងម៉េចក៏ដោយឲ្យតែដល់ស្លាប់យើងឮថាគេធ្វើតាមបញ្ជារបស់អង្គការក្នុងរយៈពេល44ខែអង្គការគ្រប់គ្រងប្រទេសកម្ពុជាអង្គការបង្កើតក្រសួងតែ2ទេគឺក្រសួងសុខាភិបាលនិងក្រសួងអប់រំតើក្រសួងសុខាភិបាលក្នុងរបបរបស់អង្គការគេធ្វើអ្វីក្រសួងសុខាភិបាលក្នុងរបបរបស់អង្គការគឺបន្លំធ្វើជាគិញបន្លំធ្វើជាគុកបុគ្គលិកពេទ្យភាគច្រើនជាស្ត្រីក្មេងក្មេងអាយុត្រឹមតែ14ឆ្នាំភារកិច្ចត្រូវតែតាមដាននិងស៊ើបអង្កេតត្រូវតែពិនិត្យមើលថាតើអ្នកជំងឺឈឺពិតប្រាកដឬឈឺបណ្ដាលមកពីសតិអារម្មណ៍បើសង្ស័យថាអ្នកជំងឺឈឺបណ្ដាលមកពីសតិអារម្មណ៍គឺត្រូវបាត់ខ្លួនព្រាមកិច្ចការវល់បបោចែកឲ្យអ្នកជំងឺអ្នកជំងឺម្នាក់ៗត្រូវបានទឹកបបោតែ2វេកនិងអំបិល5គ្រាប់យ៉ាងច្រើនដូច្នេះអ្នកជំងឺឈឺលមោលមោមត្រូវតែចេញធ្វើកាសដើម្បីបានបបោហូបចំណែកអ្នកជំងឺដែលចេញពលីកម្មមិនរួចត្រូវតែឈឺធ្ងន់ទៅធ្ងន់ទៅលុះត្រាតែស្លាប់វាមានបង្កើតកន្លែងសម្រាប់អ្នកជំងឺឈឺធ្ងន់ធ្ងន់និងមនុស្សចាស់ជរាវាប្រមូលយកមកឃុំឃាំងទុកឲ្យនៅទីនោះទៅមិនឲ្យញាតសាលោកហិតចូលទៅសួរសុខទុក្ខឡើយអ្នកជំងឺទាំងអស់ដេកតែក្នុងអង្រឹងបាវមានកន្លែងខ្លះដេកកណ្ដាលព្រៃកណ្ដាលវាលគ្មានដំបូលជ្រកគ្មានស្នាមអ្វីក្រៅពីឫសឈើបុកយ៉ាងម៉ត់ច្របល់ជាមួយបាយមានបាត់ណាបាត់ណីរួចលីងជាដុំតូចតូចហាលឲ្យស្ងួតស្នាមធុននេះឈឺអ្វីអ្វីលេបបានទាំងអស់អ្នកជំងឺណាឈឺរ៉ាំរ៉ៃពេទ្យរបស់អង្គការចាត់ការចាក់បញ្ចូលទឹកដូងខ្ចីឲ្យទោះជំងឺអ្វីក៏ដោយលាក់នឹងលាក់តើក្រសួងអប់រំក្នុងរបបរបស់អង្គការបង្កើតឡើងដើម្បីអ្វីអង្គការបង្កើតក្រសួងអប់រំដើម្បីប្រមូលកុមារាកុមារីដែលមានអាយុចាប់ពី6ទៅ13ឆ្នាំនាំយកមកលុតដំឲ្យដល់កំពូលដោយគេលុតដំដែកដើម្បីធ្វើពូថៅធ្វើកំបិតដែលត្រូវគេដុតឲ្យដល់កម្ដៅយ៉ាងណាមិញបញ្ហានេះក៏ជាផែនការរបស់អង្គការដែលបានបំរុងទុកមកជាស្រេចហើយដែរកាលៈទេសៈនោះអង្គការចាត់តែងតាំងប្រជាជនថ្មីដែលមានវ័យជរាគ្មានចំណេះមិនដែលស្គាល់សាលារៀនឲ្យមកធ្វើជាគ្រូបង្រៀន
lúc kru ní ska lêch mình đọc đọc an à xó bà có bần đà. Ní chìa phía rạc kích ở bó lúc kru mong pram prức, lúc kru trâu tại bà môl con sơ. Nam dốc tập bằng khâm ở thơ cá đô chìa lớp lưu sái, tu lúc xâm náp đà rơ ạch cố, đà rơ liềm muộn, bà môl xâm thơ chìa chi lạc. Mong đập mùi, lúc kru bà môl con sơ, ruột nam dốc tập trường kran bài ruộm, hộp tức bà bó chìa mùi âm bèl, hộp ruột mong đập bí tập chùa riêng. Sẽ là riêng thất nào kram tam xoài mùi rưu bí đàm thông thông, đà miên mà lúc đó trở chạy. Cần đà viên cháu cầm bụng bọc màu trở xịa. Còn sơ ổng quý bà tớ đây cần khả đà chnuôn mà nẹ mùi, nâng miên thiêu mà nẹ mùi đông. Phải khả nê khuyên sẵn đạp thân hợp, sngạp bần đà ngốc bần đà. Chấm nay lô kru cần thiêu mùi đông nọ đẩy chô khả bài khả đà chiên mùi, chọn bà chùa chập đàm xoài. Lô kru chập đàm xa xê à xò kò, rùi nức à xò kò. Chập đàm xa xê xạ, mình đang chìa xạ ưa xa xê dạng mạch. Lê chê nè, lô kru rù vô tài xa xê lúc, đại xa mà lúc xoài trở chìa lọ, cho cần đà viêl bọ màu rù xìa dạng xrùl. Lô kru ngạp hôm hôm, bài kào ơi mơ con xa, ơ bụt thô. Con xa đầy lọa chiêng phẹn cần đà tờ hai lạ. Mong bí gần là rửa xíl lưu về chuông chế sinh nhá ở bà môl con sơ chanh phơ bà lị cắm, bần to kạch ca đã đáy là to tự tiết. Bèo giúp trâu bà môl con sơ hạ dụ đập sân nắm, đọc đập bê sân nắm, chanh bà lị cắm đôi chìa lớp lưu sài chế đàm. Bì mong bà mê giúp đọc mong đọc rưu đọc mùi chết ạ triệt, vì thuê tư rưu nạc cắm nơi hót dàng ni, con sơ thằng lại nụ, đệt lụa tại bìa viêu sài. Con sơ thường ơ, sẽ liệt bẹt đạch ở rồi dày sang cực rút khỉa, miền phùi đần đập, miền tại bào mùi mẹ bà nọ. Bào ni rồi đâu prang tròn phơ chiều rừng đếch, rồi đâu rừng nghĩa, bài chỉ dốt mọc đần đập. Sắp tại nâu khai mẹ cơ ra, cho năm mười phần rừng buôn rồi cho sầm phụng phi, miền ổ bắt tại hai mùi cát miền lớn, cua ở chùm lạch. Bếp xay đó ơ chả. Cứ ơn cá, chanh bên chia đạch nặn. Rồi đó hốt bao tầng ơ bà môl đã cháu ơi cần đưa xì khích. Nó tiêu đà ơi, ta còn sát tầng lại nốt thôi dàng mịch. Bà khai mẹ gà ra con phẹt chia ra đâu dàng ná. Còn sát tầng ơ, bèo giúp trâu luôn chỗ đê khăn ông chùm bằng đô sạch vệ tình nia. Đó mà hẹ mẹ sân rô bìa khám ai xa xê khám miên là. Thế chứ này khăn ông rồi dẹp bèo sai sập buồn khai, còn sơ áp hoạp tầng lái nụ đã xe xoal nở ruột khám miên chè ở vây tầng ơ chè thật thôi chào. Chè bì xe chè lụi sâu, lụi hộp áp, lụi hộp đằng câu chơ, cớp mục, lụi tè xâm bọc chong, xâm bọc đam, nâng lụi hộp sạc chơ, cớp thun lạ. Khăn ông rồi dẹp sai sập buồn khai, trâu ông ca lọt đầm đò là cầm púl. Miền đốc chất chứa xoay bà vắt thả, trâu tại xong sắc trong buộc khám ai cửa hôm, mình ách bầm phích bàn lời. Kráo bí cửa xuông sốc khá bị bà nâng ọp rũng. Ông ca hãy miền bằng ca cửa xuông ở vây tầng ọt. Ông ca bằng ca tại khía ta có pram cổng, rút bầm bay tạch đạch lại bí khía. Rút với bình chia ai xâm lắp bầm phốt bùi khám ai chia đầm nạc, cầm nót bê vi lia dàng trâm trâu. Ta bùa na trâu xâm lắp riêng khám ai thôn nà. Mình to tầng mục tiết. Rồi bệnh tranh cổng na ôi tàu xâm lạp khám ai thun nà tiết. Miễn lùm nằm, dàng sát, dàng sát, khi miễn mạch than khám ai nà mùi, kích ruột tần lai. Mơ cho cổng thì mùi cứ cổng khía tà có át cầm bằng. Dương khám ai mình sẽ có khía tà có ní, chỉ xa vậy thế. Chỉ tâm bông, vì riêng ảnh tệ chạy xài triêm rong chạm banh xâm lạp nè mơn rạch cá, cổng này cổng chân thân nạ. Đại bà môl nằm chôn cần đá lần tệ nụ. Cảm ní đôi khám hỏi bề bề sạch, việc buôn xong ngâm lẹ khuôn nào tì ngờ ngất. Luôi bằng lâm xong lắp bằng phốt bụi khám ái, đại bà dì hào khám ái khó hôm. Cảm tí bì cứ chơi con cháu rồi bỏ lộ khiêu xong phòn, ở tía hò nào khát bắt đầm bó, miền mệt xú nào mệt xuy. Trên mốc môn kê, tăng riêng trăm khu buôn lan cầm mà nhông chìa cồm, rồi đá anh chơi bà môl nia mơn. Nè rạc thật ca cực cực hại, đặc nằm chô tực nông xài ảnh tệ triêm rồi bọc cồm khía tực có át cầm bắn, trâu cồm nế bánh xâm lạp chào khí tịch. Cồm tí bầy, chanh mốc môn kê đá,
គឺសិតតាជាអតីតចៅប្រៃដល់អង្គការឆ្នៃប្រឌិតឲ្យទៅជាខ្មែរក្រហមរួចអង្គការបំបែកជា3ពួកពួកទី1ជាមេកាន់ក្តាប់យោធាក្មេងៗអាយុសឹងមិនដល់15ឆ្នាំផងពួកទី2ចាត់តាំងជាឆ្លោកពួកទី3ជាគណៈកម្មការកងអង្គការឲ្យអភ័យឯកសិទ្ធិដល់ក្រុមនេះយ៉ាងពេញលេញក៏ដើរប្លន់ប្រាពាកស្នើពាកស្នើសាហាវជាងប្លន់ពីព្រោះអង្គការចែងច្បាប់ការពារចោលដល់ស្នើបើម្ចាស់ទ្រពរឹងទៅទឹងបាញ់សម្លាប់ចោលចោលខអាចសម្លាប់រាសខ្មែរដោយសេរីតាមសាលក្រមកាត់ទោសរួចហើយទុកក៏មិនចំណេញយកចេញក៏មិនខាតគោប្រធ្វើទរណកម្មយ៉ាងដូចម្តេចក៏ដោយឲ្យតារាសខ្មែរស្លាប់ជាបង្រួមសេចក្តីមកអង្គការឲ្យសិទ្ធក្រុមនេះយ៉ាងពេញលេញត្រួតត្រាប្រទេសខ្មែរតាមបច្ចេកទេសចោលលាក់នឹងលាក់ពួកទី4គឺអតីតខ្មែរយាកមិញជាសមាជិកបកប្រជាជនបដិវត្តខ្មែរអង្គការបញ្ចេញក្រុមនេះនៅដើមឆ្នាំ1976ចាត់តែងតាំងជាស្រេចជាប្រធានសហករជាគណៈតំបន់បន្តមកជាតំណាងរាស្ត្រដែលមានតប៉ែតតកៅមិត្តលោកមិត្តលីនិងមិត្តលីដែលជាជាតិយួនកាន់នៅតំបន់ទី1នៃខេត្តបាត់ដំបងដែលខ្ញុំស្គាល់និងឃើញច្បាស់នឹងភ្នែកពួកទី5គឺអតីតខ្មែរយាកមិញដែរកងកម្លាំងប្រដាប់អាវុធបដិវត្តឯកភាពរបស់ប្រទេសកម្ពុជាដែលសឹងងុកមិញទទួលបញ្ជាពីហូជីមិញបង្កើតពីថ្ងៃទី19មិថុនា1951លួចបង្កប់ទុកពាសពេញព្រៃនៃប្រទេសខ្មែរអង្គការបញ្ចេញក្រុមនេះជាចុងក្រោយបង្អស់នៅចុងឆ្នាំ1977ភារកិច្ចក្រុមនេះគឺរួមកម្លាំងជាមួយក្រុមឃាតករអាចកំបាំងបណ្ដាក់គ្នាសម្រាប់ខ្មែរក្រហមនិន្នាការខ្មែរមានមិតស៊ូជាដើមសម្រាប់គណៈកម្មការកងសម្រាប់ឆ្លូបដែលជាខ្មែរក្រហមកើតមកពីចោជាពិសេសសម្រាប់យុវជនចល័តតាមសេចក្តីរាយរាប់ពីយុវជនខ្មែរដ៏ក្មេងម្នាក់នាមត្រកូលនួនជាកូនប្រុសទូលរបស់លោកនួនសមិនជាចាងវាងពន្ធនាគារខេត្តបាត់ដំបងមានខ្មែរក្រហមម្នាក់លួចបណ្ដោះនាំយកទៅជាមួយយុវជននេះបាននិយាយអះអាងបញ្ជាក់ប្រាប់យាយទៀងផ្ទាល់ថាមុននឹងអង្គការបញ្ចេញឃាតករជាបន្តបន្តជាលំដាប់លំដោយឲ្យចេញមកសម្លាប់បំផុតពូជខ្មែរអង្គការកាត់ទោសជាមុនរួចស្រេចទៅហើយអង្គការបញ្ជាឲ្យសម្លាប់ជាបន្តបំផុតដូចជានាយទាហាននាយទាហានរងនិងទាហានគ្រប់គ្រប់ផ្នែកអ្នករដ្ឋការស៊ីវិលគ្រប់គ្រប់ផ្នែកគ្រប់គ្រប់ជាន់ថ្នាក់ដូចជាបុគ្គលិកពន្ធនាគារតុលាការក្រសួងគយអ្នកមើលរដ្ឋបាលសាស្ត្រាចារ្យគ្រូបង្រៀនគ្រូពេទ្យជាដើមលាក់នឹងលាក់ពេលនោះមានមិត្តខ្លះលន់មាត់សួរថាហេតុដូចម្តេចបានជាសម្លាប់ពេទ្យសាស្ត្រាចារ្យនិងគ្រូបង្រៀនអង្គការធ្វើអត្ថាធិប្បាយវិញ្ញាណថាសាស្ត្រាចារ្យនិងគ្រូបង្រៀនឃើញតែបង្ហាត់បង្រៀនកូនពួកសក្តិភូមិកូនពួកចាកពាត់និងកូនពួកនេតុនលុះក្រុមនេះរៀនចេះចាប់ក៏ប្រឌិតច្បាប់ជីះជន់សង្កត់សង្កិនរាសខ្មែរក្រីក្រលងងក្លៅតែប៉ុណ្ណោះឡាចំណែកបុគ្គលិកពេទ្យដូចជាវេជ្ជបណ្ឌិតជាដើមឃើញថែទាំមើលជំងឺតែសក្តិភូមិចាកពាត់និងនេតុនយើងមិនដែលឃើញវេជ្ជបណ្ឌិតណាចិត្តល្អជួយមើលថែទាំអ្នកជំងឺជារាសក្រីក្រឡើយពេលនេះយើងត្រូវតែកំទេចខ្ញុំកញ្ចេះនេះជាមុនលាក់នឹងលាក់មិត្តណាដែលមានអារម្មណ៍ឆ្ងល់យ៉ាងនេះក្រោយមកត្រូវបាត់ខ្លួនទាំងអស់សាលក្រមរបស់អង្គការអនាមិកនិយាយតែមាត់ទៅទេគឺពំពីមាត់មួយទៅមាត់មួយទៀតតែប៉ុណ្ណោះច្បាប់របស់អង្គការអនាមិកបង្រៀនមិត្តជាតំណាងគ្រប់ក្រុមត្រូវរៀនស្ទាត់ចាំមាត់តែពាក្យមួយឃ្លាគឺដូចជាផ្នែកបង្ខំឲ្យធ្វើការមានមួយឃ្លាគឺនរណាហូបអ្នកនោះត្រូវធ្វើការផ្នែកសន្តិសុខមានមួយឃ្លាគឺសម្រាប់មនុស្សសុចរិតប្រសើរជាងទុកសត្រូវឲ្យនៅរស់ផ្នែកតុលាការមានមួយឃ្លាគឺទុកក៏មិនចំណេញយកចេញក៏មិនខាតឧទាហរណ៍នៅខេត្តបាត់ដំបងអង្គការប្រើឈ្មោះសម្ដេចអ៊ូវធ្វើជានុយធ្វើជាអាវុធអង្គការអាចប្រមូលនិមឺនខ្មែរទាំងស៊ីវិលទាំងទាហានគ្រប់ជាន់ថ្នាក់ដែលស្រឡាញ់សម្ដេចអ៊ូវ
ดักนำโยกตัวสำหรับเจ้าบ้านอย่างงี้มันใบบังคับมันใบจ้องมันใบดักเนาะคือปราเปียแต่ไม่เครียดสมัยเจออ้อโลกตัวสำหรับเอาคือตัวสลับมาเจ็บสู้เรื่องนี้เนี่ยมันสลับอยู่ที่กระบาดอ่านทางนิทานหนึ่งจองสมสมระมาทางไงแต่ก็อันเหมือนบ้านบ่าโปรเจกต์แต่เมียนเรื่องเอาโยกมาจำเรียบมันติดมันตัวได้เปียบปันหนึ่งเรื่องเธอปาตกกรรมไอ้น้องมาตาเยื่อเธออย่างน่าเติบขมายเยื่อพยักดังคลุ้นให้กล่าวล้างประชังหนึ่งปู่จังไรได้กำปองตาจำรุ่งเมดากัมพูชีเอทเละตะขนองรันดาวยูนรันดาวจันตีไทยน้องจันวิจังบานสกมาเธอเชียจันตัวสำคัญมุ้ยขนองนโยบายกระดับกระดาบโยกสมบทจันทางทบงแต่งสร่งดาวีอางท้าดำบันสมบทนี้ดูเชียระบบวิ่งตั้งแต่ปีโบราณกาลมาปรกน้องสมัยองเลวนาหมอกนุ้งเมียนแต่สำเปาจันได้ดาวทวดำนาตัวมาปีกรองจันตัวจรอยมาลักกาตัวกันสมุทรอินเดียทะเลตัวสมุทรอาหรับสมุทรแปซหนึ่งตัวดอลเวนิสจบหนึ่งอิตาลีมาในยุโรปไหมเนาะการทัวร์ดำเนินเคลื่อนสมุทรระหว่างเช่นเมียนมาตั้งแต่ปีสมัยที่จะวางทางคือในศตวรรษที่8ปีดอลตีดับประกอบนะปีศตวรรษที่8ดอลศตวรรษที่13จำนวนช่วยโดรเวียงอรับให้หนึ่งอินเดียหรืออรับหนึ่งเจนทัดแนวคล้องกันนำได้รับผู้อารับหนึ่งผู้แบกส์ที่มีแซ่พลอยสมบทสำคัญคือเจงปีชูสมบทแบกส์สาเซียตามชเนประเทศอินเดียต่อดาวกอสุมาตราหรือชั่วเต่าตงกังเติบต่อดาวกำปองพายเจนเนียนี้โดยเจียกันตังกวางเจ้าหางเจ้านิงโปละชมวยดาสกรรมเจียงเก้คือจนเจียดชิฟทวายบาปัวนี้เป็นปุกายเรื่องการทวดำน้าตามเพลาสมดนุกกระดาวิแล้วก็ดังนั้นถ้าปัวชิฟนั้นเวปุกายโรซี่บาปุกายเจียงเจนประเทศได้กู้อัยบารัมคือเป็นนี่กัมพูชีกัมปงแต่เราเจนติงกัมปงพายสมดหรือก็ชเนสมดกังมูลอย่างมมีเนึกขณะดาปุยุนบ้านหนึ่งกำปุ้งกรุบกรงดันใดไปขางขนงระบบประเทศโดยจะขายเนียนีนกขนงประเทศหนึ่งยังเคยท่าประวัติศาสตร์กำปุ้งตายซ้ำได้หรือคือเอาไว้ดาบานกาดนกกัมพูชีกร้อมหรือโกสังซีนปีประมาณร้อยนามายนุงบาคือตั้งแต่ปีกรอยดาประบาดใจเจธาทีปียกประปนยวนหนึ่งสับสกายนี้ก็กำปองแต่การสตูนลาวนาวกัมพูชีกันดาลบามันยุติเตะหรืออายหนึ่งคาซับเติมมาโรยชนามทิศขมายก็หนึ่งคล้ายเตจีจนชิดเพียติกนกน้องประเทศครุนไอเองเข้มก้าวแต่เมียนขมายดาเกมโตรก็นับปะประเจจวนคือประเจจวนยุนเกเจ็บบัดพเนกเธอมันดังมันลือนำคะแนนใส่อมเปียวเนียวเอาขมายตัวบอชนาวด์เอาปะเล็กมาเพย์บ้าเคยเกเจงมาโชว์ทอดเซลฟี่จะกรมหายก็ประกาศถ้าปวกคุณเกนึงกำโตรกันนะปะประเจจวนเกท่ากณะปะปเจชนนั่งเวลอ่อนนะถืออ้อยประเทศเมียนสันติสกให้ริจมรานรุ่งเรืองเจียงเปิลนานาถึงอ้อขมายเต่าแต่นำเขี้ยตบชนาวด์อ้อยกณะปะปเจชนคืออ้อยกณะปะเล็กมาเพยนอทไงตีมาเพยประมุ่นกากระดาขมุนี่บัดคืนเจงสายตามเฟซบุ๊กเมียนกรมขมายคละก็มุกยูดมุกจันในประเทศอังกฤษในออสเตรเลียในบรังในเบลจิกละมันดังเยี่ยปวกกัดในเยเมนหรือก็ในเยจมอไออาควางเป็นชื่อไออาควางก็เหมือนดังมาที่ไงนี่ในเยปีกัมพูชีกราวหมายจำเมียนกุมนาบมวยบอลกราวจมนองเจิงทานึกกัมพูชีกราว
តែងដោយលោកកៅឈឿមនៅសហរដ្ឋអាមេរិកកាលពីឆ្នាំ1988កំណាប់មានសេចក្តីដូចនេះបាទអោគូសាំងស៊ីនដែនដីខ្មែរមានគួបែកបែកគ្នាទៅឆ្ងាយយើងខ្មែរប្រុសស្រីយំសោកស្ដាយបាត់ដីគេម្ដាយយំស្រណោះទឹកភ្នែកជាឈាមបៀមគំនុំឈាមខ្មែរក៏ដំអិតព្រិសោះនឹកទួលតមកព្រមទាំងកោះដែលបបបរោះចៃកូនចៅត្រពាំង100រោងដំរីពលលាវភូមិថ្មីដីពួកខ្មៅកោះត្រលត្រឡាចស្រស់ស្រងៅទឹកខ្មៅបាសាក់ព្រះត្រពាំងស្ដាយដីទំនៀបផលស្រូវល្អស្ដាយក្រមួនសស្ដាយខេតឃ្លាំងស្ដាយព្រៃនគរស្ដាយស្រុកត្រាំងត្រូវត្បូងអិតរាំងផលស្រូវល្អនឹកភូមិសំរោងព្រែកឫស្សីខេតពីមប្រាំប្រៃក្អមសំណរលងហាវស្វាយតូងនិងមេសរជាតិខ្មែរកោះកត្រូវទាំងពីរគឺត្រូវខាងកើតនិងខាងលិចនៅចាំមិនភ្លេចដើមកូគីមានដាំតាមវត្តតាមភូមិខ្ពស់ដូចគិរីចាំអិតភ្លេចត្រើយខាងកើតគឺព្រះត្រពាំងពលលាវខេតឃ្លាំងត្រើយខាងលិចជាតិខ្មែរមានច្រើនមានចេះតិចយួនខំបំភ្លេចផ្លាស់ឈ្មោះក្រងខេតព្រះត្រពាំងខ្លាយត្រៃយិនក្រោយជាយិនប៊ិនជាគិវឡុងឃ្លាំងជាស្រុកត្រាំងផ្លាស់ស្រុកក្រុងតែខ្មែរទាំងស្រុងពំប្រមផ្លាស់សៃកងបាសៀងឬចូដុកខ្មែរក្រៅមិនសុកនៅចាំច្បាស់មិនហៅតាមយួនប្រុសអៀនខ្មាស់តាមចាស់ហៅត្រើយលិចត្រើយកើតស្រីស្លៀកផាមួងហូលចងក្បិនមិនខ្លាយយួនចិនជាខ្មែរឆើតមិនភ្លេចវប្បធម៌ជាតិកំណើតត្រើយកើតត្រើយលិចអិតបែកបែរមិនដូចចំប៉ាវិនាអស់ខ្មែរក្រោមស្រីប្រុសអេតមានកែពិសេសព្រះសង្ឃជួនជាតិខ្មែរជាមគុទេសរឹងយំហោនឹកឃើញចំប៉ានឹកព្រះសង្ឃលោកជួយតម្រង់ជួយគ្រប់គ្រងអសរវប្បធម៌ពេញនគរអាយួនវឹកវោសំឡុតខ្មែរព្រះសង្ឃដូនជីផងទាំងឡាយទុកគ្មានរសាយស្ដាយឥតលហែត្រឹមនៅរក្សាមរតកខ្មែរពុំមានបែកបែកចាំទឹកដីអង្ញាសើនគួយប្រថុយស្លាប់អិតរៀមានស្ដាប់យួនដេរថៃស្លាប់ចុះឲ្យតែខ្មែរប្រុសស្រីមានសិទ្ធិសេរីលើដីខ្លួនកម្ពុជាក្រៅប្រៃនគរអាយួនមេចៅលួចផ្ទួនផ្ទួនបាន21ខែតនៅរគួនអាយួនចង់យកភ្នំពេញទៀតយើងខ្មែរគ្រប់រូបគួរតែប្រុងកុំភ្លេចតែអង្គកុំរវៀតបានសុកស្រួលហើយកុំភ្លេចជាតិកុំភ្លេចសាច់ញាតិទុកវេទនាដីខ្មែរពីដើមធំអណែកឥឡូវតូចពេកឆ្ងាយមេឃាមកពីជាតិខ្មែរបែកបាក់គ្នាខ្វះធัวសាមគ្គីយើងទន់ខ្សោយអតីតកាលចង្អុលច្បាស់គួរខ្មែរក្មេងចាស់កុំបណ្ដោយត្រូវធ្វើដោយម្ដេចអស់លោកកាយឲ្យរួចទុកស្បើយតទៅមុខដីខ្មែរត្រូវតែខ្មែរដោះស្រាយបងប្អូនទាំងឡាយត្រូវកុំទុកចាំឲ្យជាតិគេជួយទំនុកបំរុងដោះទុកពុំកបបីត្រូវជួយខ្លួនឯងទៅប្រសើរខ្លួនយើងខំធ្វើទៅប្រប្រៃកុំឆ្លោះគ្នាឯងនាំស្អុយដៃអាឡ័យវាយគ្នាឯងភ្លេចខ្មាំងខ្មែរនៅអឺរ៉ុបនិងអាមេរិករួបរមធ្វើម្ដេចឲ្យបានខ្លាំងកុំឆ្លោះគ្នាឯងនាំខ្សោយកម្លាំងនោះខ្មាំងលួចសើចថាយើងឆ្កួតកៅលឿមសហរដ្ឋអាមេរិកឆ្នាំ1988បាទខ្ញុំគ្រាន់តែអានប៉ុណ្ណោះទេព្រោះពុំចេះសូត្រកំណាព្យដូច្នេះសូមអភ័យទោសផងចុះមុននេះបន្តិចខ្ញុំបាននិយាយថាមានខ្មែរចៅស្រុកច្រើនក្រុមនៅអង់គ្លេសនៅអាមេរិកអូស្ត្រាលីបារាំងបែលហ្ស៊ិកឡាបានអំពាវនាវឲ្យខ្មែរទៅបោះឆ្នោតឲ្យគណៈបកយួនបង្កើតក្រោមការដឹកនាំរបស់ហ៊ុនសែនតទៅនេះគឺជាសេចក្តីអំពាវនាវរបស់លោកអៀដូមីនិក
ក្នុងនាមសហគមន៍ខ្មែរនៅប្រទេសបារាំងនិងអឺរ៉ុបសូមឲ្យខ្មែរងើបឈរឡើងធ្វើបាតុកម្មនៅថ្ងៃទី28កក្កដាសប្តាហ៍ក្រោយនេះបាទតើហេតុផលអ្វីបានជាចង់ឲ្យខ្មែរងើបឡើងហើយតើបាតុកម្មនោះដែលនឹងធ្វើនៅប្រទេសបារាំងគឺនឹងធ្វើនៅទីណាសូមអញ្ជើញស្ដាប់លោកអៀដូមីនិកជម្រាបបាទបងប្អូនរួមជាតិជាទីគោរពរបបផ្ដាច់ការមហាពុករលួយហ៊ុនសែនកំពុងតែប្រើសម្លៀកបំពាក់ប្រជាធិបតេយ្យបោកប្រាស់បំភាន់ភ្នែកប្រជារាស្ត្រខ្មែរនិងមតិអន្តរជាតិការបោះឆ្នោតនៅថ្ងៃទី29កក្កដាខាងមុខនេះរៀបចំឡើងបន្ទាប់ពីបានចាប់ប្រធានគណៈបក្សសង្គ្រោះជាតិឃុំឃាំងយ៉ាងបំពេញរំរាយគណៈបក្សប្រឆាំងដ៏ធំមួយនេះដកសិទ្ធិឋានៈដឹកនាំ118នាក់មិនអោយធ្វើនយោបាយប្លន់យកអាសនៈទាំងនៅរដ្ឋសភាទាំងនៅឃុំសង្កាត់យកទៅចែកចាយគ្នាតាមអំពើចិត្តក្បត់នឹងឆន្ទៈរាជខ្មែរចិត្តមួយចំហៀងប្រទេសបិទក្រមសារព័ត៌មានឯករាជ្យលក្ខនឹងលក្ខបងប្អូនរួមជាតិជាទីគោរពឱកាសមកដល់ហើយប្រជារាស្ត្រខ្មែរត្រូវតែងើបឈរឡើងដើម្បីបញ្ចប់លទ្ធិចោរអធិបតេយ្យផ្ដាច់ការពាលានេះអាស្រ័យហេតុនេះសហគមន៍ខ្មែរនៅប្រទេសបារាំងនិងនៅសហគមន៍អឺរ៉ុបសូមគោរពនិមន្តនិងអញ្ជើញព្រះសង្ឃបងប្អូនរួមជាតិមកចូលរួមក្នុងមហាបាតុកម្មដែលនឹងរៀបចំឡើងនៅថ្ងៃសៅរ៍ទី28កក្កដាខាងមុខនេះនៅទីក្រុងប៉ារីសនាទីលានសិទ្ធិមនុស្សថូកាដេរ៉ូពីម៉ោង 2:30 នាទីដល់ម៉ោង 5:30 នាទីល្ងាចដើម្បី1អំពាវនាវដល់បងប្អូនជនរួមជាតិក្នុងប្រទេសត្រូវតែងើបឈរឡើងប្រើសិទ្ធិរបស់គាត់គុំទៅបោះឆ្នោតបៃលុកបៃលររបស់ហ៊ុនសែនបើមានអ្នកទៅបោះឆ្នោតតិចរបបផ្ដាច់ការនេះនឹងរលំធ្លាក់ដោយឯង2ទាមទារឲ្យអន្តរជាតិធ្វើបន្តសម្ពាធលើរបបហ៊ុនសែននិងចវាយដោះលែងអ្នកទោសមនសិការដែលនៅក្នុងនោះមានលោកកឹមសុខាផងដែរ3ទាមទារឲ្យរៀបចំការបោះឆ្នោតសេរីនិងប្រជាធិបតេយ្យពិតប្រាកដដោយមានការចូលរួមពីគណៈបកសង្គ្រោះជាតិសូមអរព្រគុណនិងអរគុណទុកជាមុនសូមជម្រាបលាអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំនៅតែរង់ចាំឲ្យបងប្អូនកូនក្មួយដែលបានចូលជាសមាជិកគម្រោងបរិយអង្គរយើងហើយនោះជួយទ្រទ្រង់សេចក្តីព្យាយាមរបស់គណៈកម្មាធិការថ្មីរបស់យើងដែលបានបដិញ្ញាចិត្តថានឹងធ្វើឲ្យគម្រោងដើរទៅមុខដោយដែលបានសន្យាបាទសូមជម្រាបថានៅចុងសប្តាហ៍នេះថ្ងៃសៅរ៍ថ្ងៃអាទិត្យនេះគឺថ្ងៃនេះជាពិសេសគឺថ្ងៃសៅរ៍លោកខេណិតសុកនិងលោកស៊ុនសំបូរលោកតាមខាន់លោកស៊ីថូនិងលោកសឹមបានធ្វើដំណើរទៅបរិយអង្គរដើម្បីព្យាយាមជួសជុល bulldozer ត្រាក់ទ័ររបស់យើងបាទដើម្បីឲ្យអាចធ្វើការបានឬយ៉ាងហោចណាស់ឲ្យយើងបោចូលមកកន្លែងដែលគួរតែរក្សាទុកបាទកុំឲ្យត្រូវថ្ងៃត្រូវព្រៀងខ្លាំងពេកវារលាយកៅស៊ូអីផ្សេងផ្សេងអស់សូមអរគុណបាទសូមអរគុណចំពោះសមាជិកដែលមកជួយយើងមានសមាជិកបែបនឹងច្រើនអ្នកក៏កាន់តែល្អសូមឲ្យសមាជិកដែលនៅឆ្ងាយឆ្ងាយបាទប្រើពេលទំនេរមកជួយផងក៏ជារឿងល្អបាទដើម្បីឲ្យយើងអាចមានគ្រឿងចាក់យន្តសម្រាប់ប្រើប្រាស់ក្នុងការធ្វើចម្ការធ្វើស្អីបណ្ដាបណ្ដាទៅព្រោះថាយើងរងចាំប្លង់ដែលគេកំពុងតែរៀបចំធ្វើកាលណាបានហើយយើងចែកដីចែកធ្លីគ្នាយើងចាប់ផ្ដើមប្រកាសកសាងវត្តភ្នំយើងធ្វើការរបស់យើងបាទឥឡូវនេះយើងអាចធ្វើនៅកន្លែងទំនេរដែលអាចធ្វើចំការបានដាំដំណាំបានយើងគួរតែធ្វើបាទមិនគួរទុកដីចោលទៅទេដោយសពថ្ងៃនេះហើយធ្វើក៏គួរតែធ្វើឲ្យមានរបៀបរៀបរយត្រឹមត្រូវទៅតាមវិធីសាស្ត្រនៃការធ្វើដូចកសិកម្មខ្ញុំក៏មិនមែនជាអ្នកកសិកម្មទេគឺថាយល់ស្របចំពោះគំនិតរបស់កូនយើងដែលចង់ធ្វើបាទក្នុងពេលជាមួយគ្នានេះដែរគឺពេលដែលយើងរងចាំការធ្វើប្លង់មេរបស់គម្រោងខ្ញុំក៏បានតាក់ទងឲ្យក្រុមហ៊ុនដែលបានជួយដាក់ពាក្យសុំឋានៈជាអង្គការមានស្វែងរកកម្រៃឲ្យមូលនិធិខ្មែរពិភពលោកនឹង
គេជួយសុំកូដ 501c3 ឲ្យមជ្ឈមណ្ឌលវប្បធម៌ខ្មែរពិភពលោករបស់យើងនឹងតែម្ដងទៅគឺដើមឡើយខ្ញុំហើយនឹងសមាជិកគណៈកម្មាធិការបានយល់ស្របគ្នាថាគួរតែយកមជ្ឈមណ្ឌលវប្បធម៌ពិភពលោករបស់បរិយាកោនឹងទៅដាក់នៅក្រោមដំបូលនៅក្រោមឆ័ត្ររបស់មូលនិធិมันជាពិបាកទេគេថាអញ្ចឹងប៉ុន្តែដល់ខ្ញុំបាននិយាយសាកសួរគេទៅឃើញថារឿងវាស្មុគស្មាញដែរវាមិនងាយដូចយើងគិតអញ្ចឹងទេហើយម្យ៉ាងទៀតមជ្ឈមណ្ឌលវប្បធម៌យើងក៏នៅមិនទាន់បានចុះឈ្មោះបាទ register មិនទាន់ស្អីក៏សុំឲ្យគេជួយធ្វើឲ្យតែម្ដងទៅគឺ register ផងហើយសុំ 501c3 ឲ្យផងគឺមានឲ្យដាច់គ្នាឆ្លាស់ទៅចាប់ចាប់រឿងបាទបាទគេប្រាប់ថាធ្វើបែបនេះវាថោកជាងហើយងាយជាងងាយជាងដោយមជ្ឈមណ្ឌលយើងវាធំហើយនៅរដ្ឋខុសគ្នាពីមូលនិធិនឹងក៏ម្យ៉ាងនៅមិនទាន់បានចុះបញ្ជីស្រួលបួលនឹងក៏ម្យ៉ាងទៀតបាទខ្ញុំយល់ស្របហើយសូមឲ្យគេចាត់ការចុះបញ្ជីឲ្យអាចនឹងបាននៅក្នុងពេលមួយខែខាងមុខឬស្អីហ្នឹងកាលណាយើងបានឋានៈជាអង្គការមិនបាច់បងពន្ធដារហើយជំនួយរបស់លោកអ្នកនាងជាអំណោយឬជាស្អីហ្នឹងមកដល់មជ្ឈមណ្ឌលវប្បធម៌ក៏នឹងអាចយកទៅកាច់ពន្ធប្រចាំឆ្នាំបានបាទសម្រាប់ជំនួយឬអំណោយចាប់ពី$250ឡើងទៅរឿងនេះក៏ជារឿងវិជ្ជមានម្យ៉ាងដែរបាទដូច្នេះខ្ញុំក៏នឹងបន្តសូមអំពាវនាវឲ្យបងប្អូនដែលមិនទាន់បានបង់តម្លៃសមាជិកគ្រប់សូមជួយបង់ឲ្យគ្រប់គ្រប់មកបាទដើម្បីយើងអាចធ្វើការតទៅមុខបានហើយសមាជិកទាំងអស់ទាំងខ្លួនខ្ញុំនឹងទាំងបងប្អូនជាសមាជិកនៅជុំវិញទាំងឡាយហ្នឹងដែលជាសមាជិកស្ថាបនិកបាទបងពេញហើយហ្នឹងក៏គួរតែជួយគម្រោងរបស់យើងមួយឆ្នាំមួយហ៊ុន$100មកគិតថាវាមិនហួសពីសមត្ថភាពទេបើត្រូវឆ្នោតពីម្សិលមិញក្នុងថ្ងៃនេះយើងមិនចាំបាច់សុំស្អីពីលោកអ្នកនាងទៀតទេព្រោះតែពួកយើងត្រូវឆ្នោតបានលុយប្រមាណ100លានហើយគេថាជាការយកសពបាទអរលោកអ្នកនាងជាទីមេត្រីថ្ងៃនេះខ្ញុំសូមបញ្ចប់តែត្រឹមនេះចុះបាទមានអ្នកពីស្រុកបារាំងបានផ្ញើអ៊ីមែលមករឿងពុតទំនាយស្អីក៏មិនដឹងទេសំទោសទេចាស់ខ្ញុំអានហើយឈឺក្បាលបាទសូមមិនយកមកអានជូនលោកនេនាងស្ដាប់ព្រោះនឹងធ្វើឲ្យលោកនេនាងឈឺក្បាលឥតប្រយោជន៍លោកអេដានីឌូរ៉ង់បានសរសេរមកខ្ញុំអរគុណគួយដែលខ្ញុំផ្ញើមកឲ្យនឹងក៏ប៉ុន្តែខ្ញុំឆ្លាប់ឃើញហើយក្នុង YouTube ហ្នឹងម្នាក់ហ្នឹងឈ្មោះស្អីចៅស្អីទេចៅងុយចៅឬចៅស្អីគេទេបាទដែលនិយាយពីដំរីខ្វាក់ដំមាក់ឈួតហ្នឹងគេជាមគ្គុទេសនៅអង្គរនៅបាយ័នហើយក៏បកស្រាយពីរូបចម្លាក់នៅតាមជាងហ្នឹងទៅតាមគំនិតអត្តនមត្តរបស់គាត់ក៏ចាត់ទុកថាគាត់ចេះគាត់ដឹងក៏ប៉ុន្តែឲ្យកាត់ធ្វើទៅចាស់បើថាកាត់ប្រកែមែនក៏វាធ្វើបានដែរហើយយើងមិនបាច់ទៅជឿអីច្រើនទេប៉ុន្តែក្នុងពេលនេះដែលយើងមិនដឹងប្រកាសថាកាត់ឈួតឬយើងឈួតដូច្នេះសូមគុំរវីរវល់ទុកឲ្យកាត់និយាយប្រាប់ទេសចរខ្មែរមកពីបារាំងពីអីតទៅទៀតទៅចាស់អរលោកនេះមានស្ដាប់ពីទីក្រុមរាប់អានពី